បាទបានសម្រែកមែនតើបាទទាំងលោកយេនម៉ៅបាទទាំងលោកសេរីតបាទចាប់ដៃគូរៀលល្អបាទនេះដែររឿងអណោនសើយើងបានបញ្ជាក់រួចហើយបាទនេះគឺជាការប្រកួតរវាងកីឡាករជើងខ្លាំងបាទនិយាយទៅគឺលំដាប់ប្រទេសហ្មងបាទវងណយបាទគឺជាកីឡាករលំដាប់ជើងខ្លាំងមួយផងដែរបាទក្នុងប្រភេទតំបន់នេះរបស់កម្ពុជាយើងខណៈដែលសិង្ហមនីនេះបាទក៏ជាជើងឯកបាទរបស់ប្រជាជាតិចក្រថៃបាទក៏ជាកីឡាករតំណាងប្រទេសជាតិរបស់គេផងដែរបាទដូចបានជម្រាបជូនមកវងណយក៏ជាកីឡាករម្នាក់ដែលចិត្តគាត់ដាច់បាទដោយលោកថោងសាបានជម្រាបពីដំណើរដើមតោខាងក្រៅពីមុនមកហើយថាវងណ້ອຍមិនដែលមានពាក្យថាខ្លាចទេបាទក្នុងនាមជាគុណខ្មែរមួយរូបអ្នកណាក៏បានណាឲ្យតាចាប់គូត្រូវនឹងតវាយបាទគាត់សុកចិត្តហួឈាមមិនសក់ទឹកភ្នែកតែគាត់បាទគាត់មិនសក់ទឹកភ្នែកគាត់មិនសុំចុកចាញ់បាទគាត់ថាត្រូវស្លាប់ស្លាប់ទៅបាទបាទនេះគឺជាសម្ពានថ្មីរបស់យើងដែលឧបត្ថម្ភបដិញ្ញមកដោយភេសជ្ជៈប៉ូវកម្លាំងគ្រូសានដែលពេលដែលជាភេសជ្ជៈលក់ដាច់លេខ1នៅប្រទេសកូរ៉េបាទហើយមានធម្មពលខ្លាំងក្លាដូចដំរីសាបាទឥឡូវនេះបានចរាចរទូទាំងប្រជាជាតិកម្ពុជាហើយហើយក៏បានពំនាំនៅសិទ្ធិភាពដ៏ជក់ចិត្តដែលជាបេះដូងរបស់បងប្អូនស្នេហាវិស័យប្រដាល់គុនខ្មែរគឺការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិនិងជាតិបាទគឺនៅមានល្អជាងនេះច្រើននៅមានល្អជាងនេះច្រើនប្រិមិត្តបាទជើងឯងយុទ្ធសានបាទទី1បាទបាទបាទថាបាទអ្នកដែលចង់តាមដានហើយនឹងតាមផងដែរលំដាប់ព័ត៌មាននេះបានមកដល់ហើយប្រិមិត្តដែលចេះតែចេះសាថាចង់ឲ្យសៀងមនីតប៉ះរឿងសភ័ណ្ឌសិនឥឡូវនេះមកឆ្លងកាត់ពងណយជំនន់សិនអីសិមនីខ្ញុំសភាគាត់ចាប់ពីបណ្ដាលមិញគាត់បានប្រាប់ហើយថាគាត់តែខ្លាចទេប្រធានបណ្ដាលដូរដៃឯដូរកាយជាមួយគាត់ថាគាត់តែខ្លាចទេគឺមានអីមកគឺគាត់មាននឹងទៅវិញនេះសំដីសិមនីថាប៉ះជាមួយនឹងវងណ້ອຍគេថាអតចរិតនៃការវាយនឹងលើសំរៀនបាហបាហែគ្នាតែម្ដងបាទរឿងពិតមួយទៀតវងណ້ອຍនិយាយប្រាប់ខ្ញុំដែរគាត់ថាកលាញ់កូនខ្មែរដែលគាត់គិតយល់ថាដំណើរសងព្រៃពីខេត្តប៉ៃលិនមករាជធានីភ្នំពេញបើខាត់គុនខ្មែរហ្នឹងបាទគាត់ថានឹងឃ្លើតនឹងធ្វើឲ្យខ្លួនគាត់ក៏ដើម្បីបាទហើយនឹងរកថាវិការបានច្រើនតែទៀតពិតបាទថាមករួមរួមទេបាទនេះគាត់និយាយត្រង់ហ្មងបាទពេលខ្លះក៏មកយើងវិភាគឲ្យដល់ទីជម្រៅចេញទៅការប្រររបស់ទទួលទានក៏មិនជាលើសខ្វះគ្នាប្រហែលដែរលោកយាយម៉ៅបាទយើងគិតថាការប្រកួតលក្ខណៈប្រហែលឡើងអន្តរជាតិណាមួយខែវាយតែ3ដងក៏អាចចូលដែរហើយបាច់វាយកែងគាត់នឹងគាត់ថាគ្រូគាត់ហាត់ដបងនៅប៉ៃលិននោះចាវាយកែងកែងរៀបមិនចេញចូលគាត់ថាវាយកែងឈឺជាងវាយដៃវាយដៃមិនកងតុបកែងដបងមួយឈៀងវាយចាអាវុធខ្លីបាទអាវុធខ្លីអាវុធគ្រួយអាវុធគ្រួយថ្នាក់អាវុធចុងក្រោយអាវុធកាត់ចុងក្រោយគឺថាដាច់យកហើយឈ្នះតែម្ដងគឺកែងហ្នឹងឯងអញ្ចឹងមកបានគាត់វាយកែងហោហែសិង្ហមនីចាប់ដើមចេញជើងឆ្វេងគេមកធន់វន់ពីរជើងបាទបើឆោតឲ្យវងណ້ອຍតែវងណ້ອຍធ្លាក់ដៃគឺចាប់ប្រាស់របស់គេអញ្ចឹងយ៉ាមើលវងណ້ອຍកាត់មិនយ៉ាមើលបាន5ទឹកដំណើរនៅវែងឆ្ងាយបោះជង្គង់ចូលសិង្ហមនីឆក់ដៃលើបោះដៃឆ្វេងស្ដាំបងវងណ້ອຍបានឆ្វេងមិនដៃដែរតែមិនពេញល100%ទេតែចាប់ទុកថាចូលហើយកាត់ឆ្វេងមកជើងល្អមែនទេចង់បើបាទសិង្ហមនីតែយើងគេគាត់កងចោចាប់កងណ້ອຍកងណ້ອຍធ្វើយ៉ាងណាសិង្ហមនីក៏លះខ្លួនតិចកងណ້ອຍដួលព្រេងបាទបងមិនដឹងឲ្យស្ដាយកងណ້ອຍគាត់បាយលើពេលម៉េចតែតាមតាមបណ្ដាលនឹងដឹងច្បាស់
យដល់បងណយមិនបាត់តាជាក្នុងនាមជាកីឡាករគុនខ្មែរព្រោះតែស្នាចាញ់បច្ចេកទេសលើសំរៀងគឺថាកាច់ដួល2ដងមកចាំកាច់ចំហើយអាទីមនេះគេចាំត្រង់យើងហ្នឹងអាបងណយត្រូវធ្វើអ្វីម្យ៉ាងចូលផ្លៃបងមនេះគេវាយក្បាច់ដល់បងណយបងណយត្រៀមអត់ពេកអត់របស់សិង្ហមនី11ច្បាស់ច្បាស់ណាបាទចប់ទឹកទី1ទៅមកទឹកហើយរវាងសិង្ហមនីសរស្រីសំភុងកាកថៃនៅប្រគួរគៀវហើយខាងពងណយពងណយនៅប្រគួរក្រហមបាទបាទទឹកនេះគឺថាយើងកាច់ព្រៀបតង់កាប់បាទការចាប់និងការចេញអាវុធមួយមួយរបស់សិង្ហមនីច្បាស់ច្បាស់ណាបាទគេថាបរិបទមានការប្រយ័ត្នឲ្យច្បាស់ច្រើនបាទគាត់ចាំត្រង់ដោយគេថាបើនិយាយដល់គាត់ចាំរឿងកន្លែងវាយតែយើងផ្លត់ក៏ដាក់ភ្លាមអញ្ចឹងចាំមើលបងណយកាយយុទ្ធសាស្ត្រយ៉ាងម៉េចបាទហើយក្នុងនោះបងណាឃើញថាបងណយគាត់បានបេះកាយ11ទេក្នុងទឹកទី1គេប្រើប្រាំងដៃនឹងជង្គង់មកគាត់បានមានឱកាសប្រាំងកាយផងហើយទីមនីមើលទៅក៏គាត់ប្រយ័ត្នទាំងកាយនៅពេលដែលបងណយហក់ជ្រោទៅម្សាមសាគាត់រៀងបិទឃុំកាយគាត់ហ่าមិនការពារកន្លែងកាយបងណយបងបំទីមុខគេក៏ខាងប្រូម៉ូទ័រគេក៏បានប្រាប់ហើយមុនមកវាយនោះថាបងណយយើងល្អឡើយដាក់កន្លែងណាអញ្ចឹងបាទគេអ្នកបដាគេដឹងហ่าតែយ៉ាងណាក៏ទាយចុកមិនបានដែររឿងបរដាគុណខ្មែរបាទលោកជិនមកតាមគេចុកអត់បានទេតាផ្លត់ប្រហែលប្រហោកហើយបាទក្តីរំពឹងគ្រាន់តែជាការរំពឹងទេតែការពិតទៅលើសង្វៀនបាទមើលជំនាដំណើរដល់របបទីវងដោយអាចមិនដូចបញ្ចេញអាការៈដាក់ជើងជើងបន្តិចបាត់ទេអូយចូលទឹកពីពីតែមួយហើយលោកជិនមកអាទួលឡាល់សង្វៀនហៅដូចជាដល់ប្រេងប្រេងថ្មីថ្មីអាចត្រូវទឹកឡាល់អាចបោះជង្គង់ទីមនីខៅស្ដាំឡើងលើចូលអុយអុយអត់អីទីមនីស្វាគមន៍ស្វាគមន៍មកទីមនីទួលព្រោះអាយ៉ាចូលមានចូលទៅមកអាចេញចូលត្រូវរៀបខ្លួនអាប់រញសិង្ហមនីអាប់ទៅសារេងគងត្រាស្រាគងត្រាស្រាអាញាកដាលោកអារៀមកសាលបបែកអត់វែងនេះគេវែងមកល្អមកគេប្រើស្វែងល្អគងហើយស្ដាំគងបានមកដៃរបស់វិមនីអ្នកគប់ចូលដល់គួរអាយុទៅខំអូយដល់តាមដល់គ្នាបាទគ្រប់ត្រួតបងណយតែកាច់កន្លែងនេះរុញកាច់គ្នាម្ដួលដល់ពួរពីដៃទីមនីចេញចូលពួរម្ដងឡើងលើម្ដងអាយយមិនអាចមិនអាចបងណយបងណយកំណែស្គៀមមកទេប្រសេចេញឆ្វេងខាងគាត់ចូលក្រោមពួរបងណយតោះឡៃអាយស្វេងទីមនីកាយបងណយតាល់ពោះម្ដងទៀតគាត់ទៅមកចាញ់មិនតាន់ទេបាទបាទជើងខ្លួនល្អមែនតើសិមនីសិមនីចាញ់ជើងបានល្អតែត្រូវមកដៃស្ដាំរបស់ពួកណយចូលទៅមុខពេញដូចនេះមកទៅបែកដៃឆ្វេងបាទស្ដាំអបហើយអបហើយរៀបតាល់ទៅមកតប់តប់តប់បាទតាប់ជើងពួកណយបានប្រឡែងទៅវិញអីគេដេញជើងឆ្វេងគេគាត់ធន់ធន់ណាបាទប្រយ័ត្នមែនតើជើងឆ្វេងរបស់សិង្ហមនីហើយដៃឆ្វេងរបស់គេត្រៀមនឹងតាមមកដែរជើងគាត់ដៃក៏លឿនសម្រាប់សិង្ហមនីអញ្ចឹងមិនដល់ទៅចេញចូលប្រយ័ត្នដូចគ្នាតែនៅសិង្ហមនីគាត់អួតគាត់ឯងគាត់កីឡាកររដាប់ប្រទេសបាទគាត់មានខ្សែក្បាត់ច្រើនណាបាទតែសារវ័យគាត់រៀងជ្រេដែរអាយអូយមកដៃដែរហើយបាទការប្រាប់ហើយជើងធ្ងន់ណាស់ស៊ីនមនីធ្វើឲ្យវងណយធ្លាក់ដៃរហូតតលោកអាញាកដារាប់5 2 3ចប់ទឹកទី2ចាប់ដើមនៅក្នុងសប្តាហ៍នេះគោលគឺសប្តាហ៍ទី1ដូចដែរគឺជាភេសជ្ជៈដែលមានធម៌ពលខ្លាំងជាងដំណីសាបាទព្រោះថាដូចដែរជាភេសជ្ជៈប្រភេទបើកម្លាំងបាទទស្សនារូបភាពយឺតយឺតនៃការទាត់ក៏ដូចជាប្រើកំណាប់ដៃឬក៏ចង្គង់របស់វងណយកន្លែងនេះម៉ាត់ម្ដាយម្ដាយគឺច្បាស់មែនតើវងណយក៏សងទៅម្ដាយលើគ្នាតែ
ការបត់កាយកន្លែងនេះហាក់បីដូចជាមិនទាន់មកល្អហើយនេះការទាត់គួនគួនរបស់ស៊ីនម៉ូនីធ្វើឲ្យវងណយបាទដឹងតែគ្រប់គ្រងដៃហើយមិនទាត់មិញក៏ចូលច្រើនដែរបាទកន្លែងនេះអូចូលពោះចូលពោះបាទចូលដៃទេមកពីចំហនៃការទទួលតែតារងអត់ពេញចំហបាទចង់ស្ទើររងស្ទើររងមានន័យថាចិត្តគាត់អត់ងាកមកដាច់ចង់ទៅធ្វើឲ្យការទាត់នឹងចូលចំគោលដៅបែបងគាត់មាននឹងជាថៅកែលូលីហើយទីផ្សារទូទាំងស្រុកខ្មែរហើយណាក៏កងរើវងដោយបាទបានបងធ្វើជាដីអូនពិតជាសំណាងណាមានប្រាំងបងមានមិនខ្វះអ្នកជាកិត្តិយសចាញ់ជាបុតពិសោធន៍នៅហើយតាតាយើងដាក់ចិត្តជាអ្នកបដាលហើយដឹងហើយបាទមានឈ្នះមានចាញ់មានស្មើមួយទៀតតែក៏មិនមែនបុតពិសោធន៍រហូតទេណាបាទក៏មិនមែនបុតពិសោធន៍រហូតដែរចាញ់ជាកាយឆ្នៃតែក្រោយបាទអាបានអាមកវិញអូមានមកដល់វាយកាយខ្លួនខ្លួនយកបាទខ្ញុំមកវាយកាយបាត់ទៅដល់កាក់ឆ្វេងគុំគុំដល់គុំដល់ចូលទៅដល់ហើយដល់ហើយដល់វាបងដល់ម្ដងតាដៃរបស់ស៊ីមូនីនៅតែលឿនដដែលបាទគាត់នៅប្រើបានល្អបាទអូយម្ដាយស្នាក់ឯមួយសិនមនីនេះបាទគាត់មួយទៀតអូហូយអូយបាទសិនមនីហាក់បីដូចជាដាំតាវងណយចំណុចខ្សែត្រង់ពោះនិយាយបាយពោះដូចបីដៃហ่ะបីដៃហើយតែយើងមើលថាតើការចាក់ក្បាច់របស់សិនមនីវងណយធ្វើបានយ៉ាងណាបាទផ្ទះខោអត់មែនបាយតពោះទេសិនមនីអូចាថាមែនគាត់ឲ្យអន់ពោះបាទអន់ពោះសេម៉ាត់បាទអន់ទៀតបាទទៀតបាទទូទៀតគាត់និយាយហើយបាទស៊ូសន្លប់ស្ដូកឈឹងម្ដងមកថាសន្លប់មកនៅតែស៊ូតែមកទឹករកបានតែ2ដងណាបាទរកបានតែ2ដងទេអូយតោយតើអូយអស់ហើយបាទបាទចុកហើយទ្រាំលេងបានហើយបាទបានត្រឹម3ទឹកបាទការប្រកួតតែងតែមានឈ្នះនិងមានចាញ់ហើយក្នុងនោះម្នាក់ក៏មិនចង់បរាជ័យដែរសិតសឹងតែចង់ស្វែងរកជ័យជំនះជាមិនខុសទេដូចដែលបាននិយាយអញ្ចឹងចាញ់ទុកជាបတ်ពិសោធន៍ឈ្នះបានកិត្តិយសនេះគឺជាលទ្ធផលនៃការប្រកួតរវាងគូឯករបស់យើងវងណយនិងស៊ីមនីសស៊ីសំភងលទ្ធផលគេថា3ទឹកពេញនេះការវារបស់ស៊ីមនីចូលពេញចំណុចចុងក្រោយគឺចូលពោះធ្វើឲ្យវងណយមិនអាចបន្តការប្រកួតទៀតបាទបាទហាក់បីដូចជាដឹងច្បាស់សម្រាប់អ្នកបដាលមកពីប្រទេសថៃដឹងថាវងណយស្ទើរពោះគាត់ព្យាយាមដើរចូលពោះជាច្រើនលើករាប់ជាច្រើនលើកលើកនេះមិនអាចក្រោបដើម្បីតទល់បានទៀតទេទស្សនកជនដូច្នេះជ័យជំនះដួតឯគូប្រកួតបោះបង់ការប្រកួតនៅក្នុងទឹកទី3បានមកលើបង្កខៀវស៊ីមនីម៉ូនីអូហូយបាទតែយ៉ាងណាក៏យើងបានបាត់ពិសោធន៍ហើយបងប្អូនប្រជាជនកម្ពុជាជាពិសេសអ្នកដែលស្នេហាវិស័យកីឡាប្រដាល់គុណខ្មែរចង់ឃើញស៊ីមនីមកយូរហើយបាទអ្វីដែលបងប្អូនទន្ទឹងរង់ចាំជាងនេះទៅទៀតគឺចង់ឲ្យស៊ីមនីប៉ះជាមួយរឿងសោភ័ណគុំតែមានថ្ងៃទេបាទគុំតែមានថ្ងៃទេដល់រាប់ណាដៃរឿងសុភ័ណ្ឌជា 100% ថ្ងៃនោះនឹងអាចកើតមានឡើងតែស្អែកក៏ត្រូវជួបរឿងសុភ័ណ្ឌដែរបងប្អូនដែលស្នេហាវិស័យកីឡាប្រដាល់ស្អែកជួបរឿងសុភ័ណ្ឌពិតប្រាកដណាស់សូមកុំភ្លេចចាប់ពីម៉ោង8ព្រឹកទៅរហូតដល់យប់ស្មោះនេះយើងនឹងមានការប្រកួត3កម្មវិធីជាប់គ្នាបាទការប្រកួត5គូតែបើយើងនិយាយអំពីការប្រកួតមិត្តភាពអន្តរជាតិគឺនៅតែល្អឈ្នះ1ចាញ់មួយឆ្នាំ1និងគុនថៃឆ្នាំ1ទាញមកគឺនៅស្មើគ្នាល្អដដែលបាទយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយតាមពេលនឹងម៉ោងដដែលប៉ុន្តែមុននឹងឃ្លាតពីលោកអ្នកទៅសូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខគឺភេសជ្ជៈបើកម្លាំងគ្រូនសានជាភេសជ្ជៈលក់ដាច់លេខ1នៅប្រទេសកូរ៉េគ្រូនសានមានធម្មពលខ្លាំងដូចដំរីសាអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកតាំងពីគូទី1រហូតដល់គូទី5ជួបគ្នានៅសប្តាហ៍ក្រោយជាបន្តទៀតនៅលើសៃវៀនគ្រូនសានខ្ញុំបាទយ៉ែនម៉ៅរួមជាមួយនឹងលោកហេងសារ៉េតព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា